សូមគោរពប្រិមិត្តទស្សនិកជនមហាជនទាំងអស់ជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គម ចង់ដឹងថាតើជីវប្រវត្តិដ៏កំសត់របស់គាត់ដែលគាត់បានខំតស៊ូយ៉ាងលំបាកលំបិនមានការតស៊ូចាប់ផ្ដើមពីដំបូងឡើយពីពេលណារហូតដល់គាត់បានក្លាយទៅជាគណៈកម្មការដ៏ឆ្នើមនេះបងវ៉ារំទស្សនិកជនមកតាមដាននៅអន្តរបទសារព័ត៌មានលំអិតខាងក្រោមនេះជាមួយនឹងខ្ញុំបាទរីទីនេះភ្នំពេញមហាជនទូទាំងប្រទេស ដែលនាយកទស្សនាកម្មវិធីលំដាប់ពិភពលោកMaster Chef ខ្មែរបានស្គាល់យ៉ាងច្បាស់ Chef រិទ្ធីដែលមានឈ្មោះល្បីល្បាញខ្លាំងនៅក្នុងនាមជាគណៈកម្មការក្នុងកម្មវិធីនេះទាំងពីររដូវកាលគួរឲ្យសោកស្ដាយដែលលោកមិនអាចបន្តដំណើរកម្មវិធីនៅក្នុងរដូវកាលទី2នេះបានដោយសារតែលោកមានជំងឺធ្ងន់ធ្ងររហូតដល់លាចាកលោកនៅថ្ងៃទី20ខែតុលាឆ្នាំ2020នេះបាត់ទៅហើយ មូលហេតុនៃការស្លាប់របស់លោកគឺដោយសារតែលោកមានជំងឺក្រិនថ្លើមនិងរបេងសារនេះបានធ្វើឲ្យមហាជនក្តុកក្តួលយ៉ាងខ្លាំងរោគពាក្យអ្វីនិយាយមិនចេញនោះទេមានតែសូមចូលរួមរំលែកទុកសូមឲ្យវិញ្ញាណក្ខន្ធរបស់លោកបានទៅកាន់សុគតិភពហើយមហាជនចងចាំឈ្មោះលោកជារៀងរហូត ទៅជាគណៈកម្មការដល់អមមួយនៅក្នុងកម្មវិធី Master Chef ខ្មែរចំណែកឯប្រវត្តិរបស់លោកតម្រុំតែលោកអាចខ្លាយទៅជាគណៈកម្មការដល់ឆ្នាំនៅក្នុងកម្មវិធី Master Chef ខ្មែរគឺលោកធ្លាប់មានប្រវត្តិប្រកបការងារជាចុងភៅដល់ឆ្នាំមួយរូបនៅតាមបណ្ដាសណ្ឋាគារនិងភោជនីយដ្ឋានធំៗអស់រយៈពេល 7-25 ឆ្នាំមកហើយ រំលឹកទៅកាន់អតីតកាលនៃការចាប់ដើមដំបូងនៅក្នុងឆ្នាំ1994ក្រោយរៀនចប់វិទ្យាល័យលោកមានចំណាត់អារម្មណ៍តាក់ទងទៅនឹងវិស័យធ្វើម្ហូបអាហារហើយមានក្តីស្រមៃចង់ក្លាយជាប្រធានចុងភៅមួយដ៏ធំនៅក្នុងសណ្ឋាគារលំដាប់ផ្កាយ5ឬសណ្ឋាគារខ្នាតវៀតណាមមួយចាប់តាំងពីពេលនោះលោកក៏ចាប់ដើមរៀនធ្វើម្ហូបហើយ ចូលធ្វើការនៅក្នុងសន្តិការគីមួយដោយពេលនោះលោកមិនអាចចាប់ដើមកាន់តំណែងធំបានភ្លាមនោះទេគឺត្រូវចាប់ដើមពីតំណែងតូចបំផុតព្រោះលោកមិនទាន់មានជំនាញខាងចុងភៅនេះខ្លាំងនៅឡើយនោះទេការងារដំបូងរបស់លោកចាប់ដើមពីការងារកំប៉ិកកំប៉ុករួចជាបកបង្គាធ្វើមឹកសកាត្រីហាន់ត្រីហាន់សាច់គោរយៈពេល 3 ឆ្នាំ ដែលពេលនោះលោកជួបនៅការលំបាកជាច្រើនយ៉ាងរហូតធ្វើឲ្យលោកស្ទើរតែបោះបង់អាជីពនេះចោលទៅវិញហើយនេះគឺជាប្រវត្តិដ៏ជូរចត់ក្នុងការបោះជំហានទៅរកក្តីស្រមៃរបស់លោកក៏ប៉ុន្តែនៅពេលដែលលោកនឹងឃើញនៅពេលវេលានៃការចាប់ផ្ដើមក្តីស្រមៃដំបូងរបស់លោកវិញលោកក៏បានសម្រេចចិត្តថាមិនបោះបង់ចោលជាដាច់ខាតហើយបានពង្រឹងការប្តេជ្ញាចិត្តរបស់ខ្លួនកាន់តែខ្លាំងឡើងខ្លាំងឡើង ឲ្យមានការតស៊ូមានការអត់ធ្មត់ខ្ពស់ដើម្បីសម្រេចក្តីស្រមៃរបស់ខ្លួនទីបំផុតក្រោយពេលតស៊ូលើអាជីពនេះអស់រយៈពេល 7-25 ឆ្នាំលោកក៏បានសម្រេចនៅអ្វីដែលលោកបានប៉ងទុកគឺលោកក្លាយជាមេចុងភៅដ៏ឆ្នើមមួយរូបជាពិសេសគឺមានឱកាសក្លាយទៅជាគណៈកម្មការដ៏ឆ្នើមក្នុងកម្មវិធី Master Chef ខ្មែរនេះតែម្ដងលោកបានចែករំលែកនូវមេរៀនដ៏មានតម្លៃ មួយថាការរៀនគឺមិនចាំបាច់ទាល់តែទៅរៀនថ្នាក់កំពូលណាមួយនោះទេក៏ប៉ុន្តែអ្នកអាចចាប់ផ្ដើមពីការរៀនពីមនុស្សជុំវិញខ្លួនហើយលួចចំណេះដឹងពីមនុស្សជុំវិញខ្លួនបន្តិចម្ដងបន្តិចម្ដងដោយមិនឲ្យគេដឹងខ្លួនក៏បាននោះដែរលោកបានចែករំលែកថានៅពេលដែលលោកអាចវិវត្តខ្លួនមកក្លាយទៅជាគណៈកម្មការរបស់ Master Chef ខ្មែរវាគឺជារឿងមួយសម្រាប់លោកដែលមានបេក្ខជនមកពីគ្រប់ទិសទីគ្រប់តំបន់ពេលខ្លះពួកគាត់មានអត្តចរិតអាកប្បកិរិយាខុសៗគ្នាខ្លះរៀនបានខ្ពស់និងខ្លះទៀតរៀនបានទាបជាដើម
tam yu bò rò bò lôk kư lôk tực chất đòl nẹ đai trò lánh ca chấm ấn a chập đàm bì ca riêng tam YouTube, Facebook rùi hơi bụ quật có ai miên nọ ká mọc bánh chanh sạ đáy bàn đáy xôm công khách công rùi bò rõm khăn ca bánh chanh nào xa mặt tập hiệp rò bò khuôn ôi kê khơi nhòi xó mà giang bánh tiết kư lôk có bàn lôk tực chất Đó nè đã trở lãnh ca chấm ấn tu tiếng sọc máy xôm cho rùm bà cút nông cam vị thí Master Chef Nế rõ đau ca tì bì phong đài Nế kì chì át bọt xa bò nà miên mùi tiệ tông cho mùi nâng Mọc đăng chì viện bà vọt đò cầm sót bò lôc rịt thí tùm rùm lôc bàn khai tì chì kà nạ cầm ca Đò chân nàm bò Master Chef Khmer nế kì miên ការលំបាកខ្លាំងណាស់ចំពោះរុកលោកចាប់ផ្ដើមពីជំហានដំបូងទំរំដល់ពេលនេះតកតងជាមួយនឹងអត្តបទសារព័ត៌មានមួយនេះជាដល់ទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃតាមដាននៅអត្តបទសារព័ត៌មាននេះតាំងពីដើមរហូតមកណពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅអត្តបទសារព័ត៌មានក្រោយៗជាបន្តទៀត